អញ្ជើញនរណា Who we are អត់បានដើរតួឲ្យត្រូវទៅតាមតួនាទីដូច្នេះតួនាទីម្នាក់ម្នាក់ដែលនៅក្នុងកាលវិភាគយើងដាក់ថា5ចំណុចពីខ្លួនឯងហ្នឹងក៏បីគិតទី1គឺតួនាទីអញធ្វើអីអញ្ជើញនរណា Who we areអញ្ជើញនរណាធ្វើអីដែលខ្ញុំនិយាយពីមុនណាម៉ោងមុនណាអ្វីដែលត្រូវធ្វើធ្វើយ៉ាងម៉េចដូច្នេះនេះអូឌីទ័រមិញលោកគ្រូថាចាំឃើញនរណាខុសលក្ខខណ្ឌចាប់ឈរចាប់តែកំហុសក៏ប៉ុន្តែអត់បានចូលរួមអភិវឌ្ឍទេយើងគាត់បីមើលបើយើងចេញពីទីមណាពីក្រុមណាយើងគាត់បីមើលក្រុមយើងនោះខ្វះចន្លោះអីព្រោះអ្នកលេងនឹងអត់បានជួយនិយាយគ្នាមិនកើតរះទួលនេះទីតំណែងយើងការងារមុខងារយើងនៅក្នុងតំណែងយើងអេហើយម្នាក់ម្នាក់គឺអត់បានរៀនសូត្រទេដោយសារសំបាយរត់ដល់កោហើយណាអាអត់ខ្ញុំមើលទៅអត់រៀននេះសូម្បីតែកលក់ចេញមកសារហ្នឹងអត់កែយុទ្ធសាស្ត្រទៀតអត់កែវិធីទៀតអ្នកខ្លះឆ្ងល់អីទៅហៅថាយុទ្ធសាស្ត្រស្អីទៅហៅថាវិធីនៅពេលដែលការងារជំនះនឹងឧបសគ្គគេប្រើពាក្យយុទ្ធសាស្ត្របើអត់មានឧបសគ្គការងារធម្មតាគេហៅវិធីការពិតវិធីសាស្ត្រនឹងយុទ្ធសាស្ត្រតែមួយទេក៏ប៉ុន្តែគេយកពាក្យយុទ្ធសាស្ត្រប្រើគេប្រៀបដូចជាការប្រយុទ្ធដើម្បីដល់គោលដៅដើម្បីឈ្នះដើម្បីយកជ័យជំនះអញ្ចឹងហើយវិធីសាស្ត្រហ្នឹងគេប្រើពាក្យយុទ្ធសាស្ត្រដូចច្បាំងអញ្ចឹងជំនះនឹងខ្ជិលជំនះនឹងខ្សោយជំនះនឹងអវ័យដែលកំហុសជំនះរាល់អកុសលទាំងឡាយអំពើអាក្រក់ទាំងឡាយអត់បានប្រយោជន៍ទាំងឡាយដើម្បីយកអីដែលល្អល្អរៀបចំដោយ Home Education ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្មនិងសហការឧបត្ថម្ភដោយ High Five Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ0997701144